ជម្រាបសួរបងប្អូនស្វាគមន៍មកកាន់វីដេអូថ្មីថ្ងៃនេះគឺចង់មកបង្ហាញជូនអីវ៉ាន់បង្ហាញអីវ៉ាន់ជូនបងប្អូនមើលបន្តិចតើតឹងទៅនឹងដងមេអំបៅដែលបងប្អូនសួររកច្រើនណាស់ណាតែដងមេអំបៅយើងគឺចូលស្តុកមួយវគ្គទៀតហើយអីវ៉ាន់ចាស់បងប្អូនឃើញហើយតាមដានវីដេអូគឺអត់ទាន់បានលក់អស់ទេប៉ុន្តែឥឡូវនេះគឺចូលមកថ្មីទៀតអញ្ចឹងសម្រាប់ដងដែលចូលមកក្រោយនេះគឺចំនួន15ដើមបូករួមទាំងដងចាស់នៅខ្លះផងខ្ញុំនឹងលក់បញ្ចុះតម្លៃជូនបងប្អូនបន្ថែមពីលើតម្លៃដែលខ្ញុំធ្លាប់និយាយប្រាប់បងប្អូនណាអញ្ចឹងបងប្អូនទិញចាប់ពីថ្ងៃនេះរហូតដល់មុនបុណ្យចូលឆ្នាំខ្មែររហូតដល់កម្មវិធីបុណ្យចូលឆ្នាំខ្មែរណាខ្ញុំនឹងលក់តម្លៃនឹងរហូតដល់អស់ពីស្តុកតែម្ដងបងប្អូនទិញតាន់តាន់បងប្អូនទិញអត់តាន់ក៏អត់ដឹងថាម៉េចដែរហើយសម្រាប់បងប្អូនដែលអត់ទាន់ទុកចិត្តអាចតាមដានទស្សនាវីដេអូរបស់ខ្ញុំបន្តបន្តទៀតបានចាំទុកចិត្តចាំ chat មកទិញសម្រាប់អឺអីវ៉ាន់ថែមបងប្អូនអីវ៉ាន់ថែមគឺយើងថែមជូនដដែលទេមានកៅស៊ូចំនួន5សម្រាប់ហើយជម្រាបជូនបងប្អូនបន្ថែមបន្តិចតកតឹងទៅនឹងកៅស៊ូថែមគឺខ្ញុំថែមប្រភេទកៅស៊ូល្អជូនបងប្អូនអត់ថែមកៅស៊ូអារិចអារិកដូចអឺអ្នកលក់មួយចំនួនដែលបងប្អូនផ្ញើលីងមកសួរខ្ញុំថាហេតុអីបានជាគេលក់តម្លៃធូរជាងខ្ញុំខ្ញុំលក់តម្លៃថ្លៃជាងគេបងប្អូនមើលអីវ៉ាន់ថែមរបស់គេអឺខ្ញុំសូមមិនបកស្រាយអីច្រើនទេបើបងប្អូនឃើញតម្លៃគេធូរហើយអីវ៉ាន់គេល្អបងប្អូនសម្រាប់ចិត្តទិញខាងគេខ្ញុំក៏ថាអីដែរតែបើបងប្អូនផ្ញើលីងពីគេយករូបអីវ៉ាន់គេមកសួរខ្ញុំថាខ្ញុំមិនលក់ខុសពីគេមកពីគេលក់ខុសពីខ្ញុំដែរអញ្ចឹងណាបងប្អូនអញ្ចឹងនេះកៅស៊ូខ្ញុំថែមជូនបងប្អូនជាប្រភេទកៅស៊ូល្អប្រភេទកៅស៊ូប្រអប់កាត់ចងអញ្ចឹងណាអានឹងមួយហើយ មួយទៀតក្របខ្ញុំថែមជូនចំនួនកន្លះគីឡូបងប្អូនឃើញអីវ៉ាន់គេថែមជាងការទៅក្រប100ក្របឬក៏50ក្របកៅស៊ូថែមពី3បងប្អូនថាគេលក់ធូរថ្លៃហ្នឹងបងប្អូនពិចារណាតាមហ្នឹងទៅនេះអីវ៉ាន់របស់យើងបងប្អូនស្តុកចាស់យើងនៅមានស្តុកចាស់មួយជួរហើយអានេះគឺស្តុកថ្មីយើងស្តុកថ្មីគឺយើងនៅមានដែរក្របដែលត្រូវថែមកៅស៊ូដែលត្រូវថែមជូនបងប្អូនបងប្អូនចង់បាន 065ក៏បាន055ក៏បានខ្ញុំថែមជូនតាមជាក់ស្ដែងហើយតម្លៃពីមុនខ្ញុំលក់75000ដោយដែលបងប្អូនបានដឹងហើយឥឡូវនេះគឺខ្ញុំគិតជូនតែ70000រៀលគាត់ទេ free សេវាដឹក25ខេត្តក្រុងអញ្ចឹងបងប្អូនមានតម្រូវការអាចតាក់ទងមកបាន Super Hunter V2 2ពណ៌ក៏ចូល stock ដែរបងប្អូនណាមានហើយ brand ដាំ free size 055 065គឺខ្ញុំនៅមានកៅស៊ូពណ៌ខ្មៅក៏នៅមានដែរអញ្ចឹងបងប្អូនមានតម្រូវការអាចតាក់ទងមកបានហើយឃើញមកកូននេះមិនមែនថងទេសត្វតដងបងប្អូនណាសត្វតដងអញ្ចឹងបងប្អូនត្រូវការអាចតាក់ទងមកបាន មេអំបៅមានរំលេចខ្ចៅពណ៌ស្អាតមកសំណំលេងអញ្ចឹងអរគុណបងប្អូនវីដេអូខ្លីប៉ុណ្ណឹងទេស្អែកអមិញមានភ្ញៀវគាត់បាញ់លុយមកយកមួយឈុតដែរអញ្ចឹងដាក់ជូនគាត់ថ្ងៃនេះអើដាក់ជូនគាត់ស្អែកស្មានតែគេបិទក្រុមហ៊ុនដឹកជូនទេបងប្អូនអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាវីដេអូតាំងពីដើមរហូតដល់ចប់bye bye.